រដ្ឋាភិបាលឯកបកគ្រឿងបើកិច្ចប្រជុំពេញអង្គនៅចុងសប្តាហ៍នេះដើម្បីពិនិត្យនិងអនុម័តសេចក្តីព្រៀងវិសោធនកម្មច្បាប់ស្តីអំពីការបោះឆ្នោតបន្ទាប់ពីលោកហ៊ុនសែនបានបញ្ជាកាលពីពេលថ្មីៗនេះសេចក្តីប្រកាសព័ត៌មានស្តីអំពីលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋាភិបាលថ្ងៃទី21ខែមិថុនានេះឲ្យដឹងថាអង្គប្រជុំបានកំណត់បន្តបើកិច្ចប្រជុំរដ្ឋាភិបាលលើកទី9នីតិកាលទី6នៅថ្ងៃទី23ខែមិថុនាឆ្នាំ2023នៅវិមានរងប្រីប្រឹកដឹកនាំ កិច្ចប្រជុំដោយលោកហេងសំរិនប្រធានរដ្ឋសភាដើម្បីពិនិត្យនិងអនុម័តសេចក្តីព្រាងវិសោធនកម្មច្បាប់ស្តីអំពីការបោះឆ្នោតការប្រកាសកំណត់ថ្ងៃអនុម័តដើម្បីកែច្បាប់បោះឆ្នោតព្រៀងៗក្នុងរដ្ឋសភានេះគឺបន្ទាប់ពីបរិសុខខ្លាំងកណ្ដាលអំណាចជិត40ឆ្នាំនៅប្រទេសកម្ពុជាលោកអូនសែនបានបញ្ជាទៅរដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកកើតរិទ្ធរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងរដ្ឋសភាឲ្យពន្យាលื่อนកែច្បាប់បោះឆ្នោតនេះ អោយបានមុនការបោះឆ្នោតជ្រើសតាំងតំណាងរាសនៅខេត្តកកដាឆ្នាំ2023នេះការកែច្បាប់បោះឆ្នោតភ្លាមភ្លាមនេះគឺដោយលោកហ៊ុនសែនថាដើម្បីដកសិទ្ធិពលរដ្ឋនិងបាត់ផ្លូវនៃនយោបាយប្រជាមិនអាក់ចូលរួមចូលឈ្មោះបោះឆ្នោតបន្ទាប់ពីអ្នកដឹកនាំនិងសកម្មជនប្រជាប្រជាក្នុងក្រៅប្រទេសបាននាំគ្នាធ្វើយុទ្ធនាការអំពាវនាវឲ្យពលរដ្ឋដែលទៅបោះឆ្នោតតែអស់ដោយបង្ខំគូខ្វែងលឺសិលឹកឆ្នោតចោលដោយសារមិនមានគណៈបកនយោបាយណាមួយដែលពួកគេពេញចិត្ត ការធ្វើយុទ្ធនេការនេះធ្វើឡើងបន្ទាប់ពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតក្រមបញ្ជាលោកហ៊ុនសែនបានអនុញ្ញាតឲ្យគណៈបាក់ភ្លើងទៀនចូលរួមការបោះឆ្នោតតាមខលំសាស្គ្រេពីនฉបັບស្ដីអំពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលរដ្ឋសភាក្រុងបានអនុម័តច ong សបដានេះនៅមាត្រា142ថ្មីចែងថាបើកផ្លូវឲ្យគូចោបធ្វើការផាកពីនៃចំពោះជនណាដែលប្រើក្របមន្តជីវបាយទុច្ចរិតក្នុងការរៀបរៀងពលរដ្ឋជាប្រាក់ពី5លៀនរៀលទៅ20លៀនរៀល ជាតំណុតិច្រិតដែលចែងក្នុងខ្លឹមសារមេត្រា142ថ្មីក្នុងនោះការរៀបរៀងឬញុះញង់ប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនអោយទៅចោះឈ្មោះបោះឆ្នោតឬរៀបរៀងមិនអោយចោះឈ្មោះប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតនិងសៀវភៅបញ្ជីឆ្នោតលើសពីនេះទៀតការបង្កកាអុកឡុកការរៀបរៀងសកម្មភាពប្រខច្រោប្រខកដីក្នុងទីកន្លែងសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចោះឈ្មោះបោះឆ្នោតនៅក្នុងអំឡុងពេលនៃការពិនិត្យបញ្ជីនិងការចោះ ឈ្មោះបោះឆ្នោតនឹងការរិះរេងពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតមិនអោយទៅបោះឆ្នោតរួមទាំងការបង្កការំខានមិនអោយរបសិលឹកឆ្នោតបានជាដើមចំណែកមេត្រា143ថ្មីក៏បានបើកផ្លូវឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលុបបែកភិបឆោឈ្មោះរបស់គណៈបកនយោបាយឬផាកពាណិជ្ជជាប្រាក់20លៀនរៀលទៅ30លៀនរៀលព្រមទាំងដកសិទ្ធិមិនអោយចូលរួមបោះឆ្នោតរយៈពេល5ឆ្នាំយ៉ាងតិចប្រសិនបើល្មើសនឹងមេត្រា142ថ្មី ក្រមអ្នកខ្លមឺលចាត់តុកការកែច្បាប់បោះឆ្នោតតាមបញ្ជារបស់មេដឹកនាំបករណំណៃលោកហ៊ុនសែនដើម្បីគៀបសង្កត់មន្ត្រីក្រៅបករដ្ឋハវិบาลឲ្យទៅបោះឆ្នោតទាំងដែលគេមិនឲ្យគណៈបករបស់ពួកគេទៅចូលឈ្មោះបោះឆ្នោតនោះថាជាអំពើអុក្រិតកម្មលើរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរ